ខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះគុណប្រតនត្រ័យជាទីសក្ការៈសូមនមស្ការថ្វាយបង្គំចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គហើយសូមជម្រាបសួរចំពោះមិត្តអ្នកសិក្សាភាសាបាលីទាំងអស់នៅក្នុងថ្ងៃនេះយើងចូលទៅសិក្សាបញ្ចប់នៅវិធីប្រែទី7គឺវិធីប្រែអត្ថកថាពិសេសហើយផ្នែកកដែលមាន3ចំណុចនេះយើងបានសិក្សាចប់រួចមកហើយឥឡូវយើងទៅសិក្សាបញ្ចប់នៅផ្នែកខដែលជាផ្នែកមួយនៃអត្ថកថាពិសេសដែរណាអញ្ចឹងផ្នែកខនេះគឺប្រយោគបុច្ឆាប្រយោគបុច្ឆានេះមាន4តម្រង់ណាគឺយថាកੰងយថាកੰងវិយៈកੰងវិយៈហើយនឹងកៃតិសੰងហើយសូមបញ្ជាក់ផងដែរថាការសិក្សានៅក្នុងប្រយោគបុច្ឆានេះក៏វាពាក់ព័ន្ធគ្នាទៅនឹងគោលប្រែអត្ថកថាពួកទី1ចំណុចទី2ដែរណាអញ្ចឹងសូមឲ្យអ្នកសិក្សានឹងទៅមើលកន្លែងនឹងផងដើម្បីឲ្យយល់ច្បាស់ពីព្រោះវាមានការទំនាក់ទំនងគ្នានៅក្នុងផ្នែកនេះអញ្ចឹងប្រយោគបុច្ឆានេះមាន4តម្រងនឹងកាលណាបើយើងប្រែអត្ថកថាទៅក៏លេខមកឃើញតម្រងណាមួយទាំង4នេះដូច្នេះគប្បីដឹងថានោះជាប្រយោគបុច្ឆាហើយហើយលោកមានចែកតទៅទៀតថាប្រយោគបុច្ឆានេះមានកំណត់ចំណាំ3ផ្នែកណាដែលយើងត្រូវតែដឹងណាជាចំណុចសំខាន់គឺរបៀបប្រែខាងក្រៅនឹង5យ៉ាងរបៀបប្រែខាងក្នុង4យ៉ាងហើយនឹងរបៀបប្រែរូបតែ1យ៉ាងអញ្ចឹងក៏បីយល់នៅត្រង់ចំណុចនេះឲ្យដឹងថាតើរបៀបប្រែខាងក្រៅនឹងយ៉ាងម៉េចរបៀបប្រែខាងក្នុងនឹងយ៉ាងម៉េចហើយរបៀបប្រែរូបតែមួយនឹងវាយ៉ាងម៉េចហើយខ្ញុំកណាខ្ញុំបាននិយាយពន្យល់កាលពីប្រែអត្ថកថាពួកមួយចំណុច2នោះគឺប្រាប់ថារបៀបប្រែខាងក្រៅនេះ7យ៉ាងក៏ប៉ុន្តែមកដល់ក្នុងទីនេះគឺខ្ញុំកណាខ្ញុំបានសរសេរតែ5យ៉ាងវិញហើយដែលរាប់ថា5យ៉ាងនោះគឺរាប់ដោយចំនួនដោយតួលេខក៏ប៉ុន្តែនៅពេលដែលមកសិក្សានៅក្នុងទីនេះគឺយើងច្របាច់បញ្ចូលនៅវិធី3ដែលដូចគ្នាសម្រាប់ប្រយោគបុច្ឆាហ្នឹងគឺវិធីទី1ទី2ហើយនិងទី7ណាដែលវាដូចគ្នាទៅគឺច្របាច់ចូលតែមួយទេដូច្នេះហើយបានជាវិធីទាំង7ហ្នឹងនៅសល់តែ5សម្រាប់ប្រែខាងក្រៅហើយរបៀបប្រែខាងក្នុងហ្នឹងគឺវាមាន4ឬក៏យើងចង់ប្រែរួមតែមួយហ្នឹងក៏បានដែរចឹងយើងមើលតទៅទៀតថាចំពោះប្រយោគបុច្ឆា2ខាងដើមគឺយថាកੰងហើយនឹងយថាកੰងវិយៈចឹងប្រយោគបុច្ឆា2តម្រង់ខាងដើមនេះនៅពេលប្រែស្ថិតនៅក្នុងតម្រង់5ហើយនឹង4មានន័យថានៅពេលដែលយើងប្រែទៅគឺរបៀបប្រែខាងក្រៅនឹង5យ៉ាងហើយរបៀបប្រែខាងក្នុងនឹងវា4យ៉ាងអញ្ចឹងចង់យកតម្រង់ណាមួយក៏បានដែរណាសម្រាប់តម្រង់4ហើយនឹង5នេះក៏ប៉ុន្តែដោយឡែកចំណែកប្រយោគបុច្ឆា2ខាងចុងគឺកੰងវិយៈហើយនឹងកៃតិសាងនេះវិញនៅពេលប្រែផ្នែកខាងក្រៅមាន5របៀបដដែលណាវារក្សាខាងក្រៅនឹងមាន5របៀបដដែលចង់ប្រែមួយណាក៏ប្រែទៅតែរបៀបប្រែខាងក្នុងវិញអាស្រ័យដោយការថែមរើសចេញពីប្រយោគខាងដើមខ្លួនអញ្ចឹងអាចនិយាយបានថាមានតែមួយរបៀបក៏បានដែរណាអញ្ចឹងសម្រាប់ប្រយោគបុច្ឆា2ខាងចុងនេះគឺកੰងវិយៈហើយនឹងកៃតិសាងនេះរបៀបប្រែខាងក្រៅគឺមាន5របៀបដដែលក៏ប៉ុន្តែសម្រាប់ខាងក្នុងវិញគឺយើងរើសយកតែមួយរបៀបទេដោយចាប់ច្បិចយកប្រយោគខាងដើមខ្លួនវានឹងណាគឺប្រយោគខាងដើមកੰងវិយៈឬក៏កៃតិសាងនេះអញ្ចឹងយើងត្រូវជ្រើសរើសលីលោកយ៉ាងម៉េចឲ្យសមរម្យឲ្យខ្លីល្មមស្ដាប់ហើយនឹងងាយប្រែដើម្បីយកមកចោតឆ្លើយនៅកន្លែងនឹងនៅយើងចូលទៅសិក្សាបន្តទៅទៀតតកតងទៅនឹងចំណុចទី1ណាហើយចំណុចទី1នេះគឺរបៀបប្រែខាងក្រៅនេះ5យ៉ាងហើយសូមបញ្ជាក់ផងដែរថារបៀបប្រែខាងក្រៅ5យ៉ាងនេះចង់យកវិធីណាមួយទៅអនុវត្តទៅប្រែក៏ប្រែទៅណាសម្រាប់វិធីប្រែទាំង5យ៉ាងនេះអញ្ចឹងយើងមើលតម្រង់ទី1ថាបុច្ឆាយថាកន្តិចឹងដើម្បីប្រែយើងត្រូវស្គាល់អត្ថកថាកាលណាបើកលេខមកអត្ថកថាដែលលោកកែនឹងមានប្រយោគថាយថាកੰងឥឡូវខ្ញុំកណាខ្ញុំបើមើលឧទាហរណ៍ជាក់ស្ដែងដូចនេះចឹងនេះជាបទត
tang chia attack a tha de lok hai chap dam kai te lue bat ki tha hai neu khang dam attack a tha nung mien prayok tha yatha kang ni rư ko yatha kang viya rư ko kang viya pum no te kai ti sang chang te ve neu khang dam chang đại thật là khả năng tập hết bởi dấu bói trà nó hay nó bây giờ dân khơi như dân cứ rồi biết bài xài viết để dân hai thật bài kháng cài bàm chán cứ dân bài xài vì chánh rồi gặp bỏ vì chánh về miếng tam rồi biếp đi chẳng tam rồi biếp đi nâng dốt rồi biếp là mũi cái dốt từ nó trong nói tìm mùi đi cứ bói trà rí xâm nùa dạ tha căng thì tế tha đủ chân này chẳng tùm rong tìm mùi nó cứ như dân nó bài tới cứ miên tập bản năng đấy hay chấm bua bài dạ tha căng năng rồi biệt mấy nữa về miên tập rung tiếng buồn đi na mùi để dân trời trời rồi đài nó tiếng buồn đi na mùi sầm ráp vô một bài kháng khăn dạ tha căng nữa nghe chân dự trời rồi vì thi tiếng buồn năng hơi sầm ráp vô một bài kháng khăn ông để miên buồn giang nâng chân đi tập rung tí mùi ở lấy dân mơ tí bì nữa khò tha sạp tha bội cha dạ dạ tha cần tế xả tế anu yô kéo bởi hạ rệ tống pháp bạc tạp thao vẹ bhum mặt thế tế à hạ ây cái này cứ miên dạ tha cần đó đài là tế bởi dục xung nô về trời tầm miên chẳng hay chẳng bố pháp bạc tạp thao vẹ bhum mặt thế này bình chẳng thoa mà đá này dạ tha cần này về miên nơi khẳng đá hôm nay à thạ cả thà chẳng pháp bạc tập thao về không mặt thầy tệ ní cứ dục tranh bị ní tư đại miền thầy mà nó không nhìn nó thầy mà nó không nó cứ dục tranh bị ạ thạ cả thà một đầm bấy tăng chia tùm rung bài kháng cao ní lại chứ như bài tùm rung nâng tới thà sát ta rí bè sát sát đá bói cha dạ nia ca sùm nù dạ tha căng y tệ tha được chứ này sát tệ ca miến a hạ trông tra hỏi bà tạp thao việc bông mặt thầy thì tệ tha được chứ này bà rệ hạ rệ tống đam bầy đó ả à nụ dù kén nơi ca chào xù chẳng lý chia tùm rung tì bí xâm ra trai kháng cài lấy dân mơ tùm rung tì bấy cô ní tha sát tha dạ tha cân tế chào tình nén bà rệ hạ rệ tậu ca máu bà tạp thao việc bông mặt thầy tệ ả à hạ chúng sự điên khen nhau thế khi những bài thả sát tha ri bệ sát đá trao tình nàng bà rị hạ rị tậu cà máu trong miên bát na đam bầy đỏ nơi ca chào chảy dạ tha căng y tị tha được chứ này à hạ trong trà hỏi bà bát ta thao về hôm mà thấy y tị tha được chứ này nơi chia tầm rong tì bầy nó sầm ráp bài sai từ lư bờ vô bội cha nâng nữa rồi dân mơ tùm rong tì bốn khó tha sát tha dạ tha cân tị chào tình nàng bà rị hạ rị tống bà bà ta tao về bô mặt thay tị à hạ tha sát tha rì bà sát đá à hạ trông tra hỏi bà bà ta tao về bô mặt thay tị tha đủ chân này bà rị hạ rị tống đam bây cà bía chào tình nàng nơi kê rì gia chào xuống dạ tha căng y tế tha đủ chân này ní chia tùm rong tì buồn lớn dân mơ châm nói ngô tùm rong tì bám tha sát tha dạ tha căn tế chào tình nén bà rị hạ rị tống bà bà ta thao vẹ bà mặt thế ô bà mang ạ ca sĩ chứ nhờ bà tha sát tha rì bà sát đá ạ ca sĩ trông thơ hỏi ô bà mang nơi ca bệnh thiếp bà bà ta thao vẹ hôm mà thấy y tế tha đủ chân này và rệ hạ rệ tống đam bầy đó chào tình nén nữ kê rệ gia chào xuống dạ tha căng y tế tha đủ chân này chân trăng tùm rung tiền pram ni nhóm cân nạc khi bà xong bị dạ tha chân buông dạ tha căng cư dưỡng dốt chân tí bà dốt bói cha ni đại tăng nữ khẳng đám ạ thạ cả thá đại chữ bọt tăng nâng hay trời tầm miên cực cần lại cực tùm rung tiền phạm đi nó đôi lại chùm nói nó tròn đi nó đại dương tròn dột chênh một đi chùm nói buồn cần lại đi nó cứ dương dột chênh bí bọt tăng để lúc lược chênh bí kia thà nâng xâm rạp dột một thơ chía vì sai chân nế rư có một thơ chứa cường đọc cứ dương dột chênh bí
កន្លែងនឹងណាកន្លែងអត្ថកថាដែលលោកលើកចេញពីគាថាមកតាំង Upaman, no caprip tip, papa tap how we upon matte, it take taduchne, parry, harry tongue, dumb by dot chow the name, no kirija chow chlai, yet ta gung, it take taduchne. Chenichika, pry, can crown, we mean pram to mrum. Chen cry be young, pry, sack can crown, we are howin. Jen chap down chul, pry, sack can knong, we madonku, pry, yet ta gung nung. Ruka, yet ta gung with yen. Chen chum nighty beer, beer pry can knong, boon jam. Ni some be yet ta some rap tie. Project boy chad, I mean yet ta gung, hiding yet ta gung with yet in, cause some rap tie. Project nung. សំណួរសួរថាហេតុអីបានជាយើងប្រើ4តម្រងនេះដែល ចំណែកឯកੰងវិជ្ជៈហើយនឹងកៃតិសាងវិញណាគឺអត់អាចដាក់បកការៈដាក់ឲ្យមកកើតទេដូច្នេះនៅពេលដែលប្រែគឺយើងប្រែតុលតែម្ដងណាអញ្ចឹងហើយបានជាខាងដើមនិយាយថាចំពោះកੰងវិជ្ជៈហើយនឹងកៃតិសាងនៅពេលដែលប្រែអាខាងក្រៅហ្នឹងវារសាតម្រង 5 ប្រយោគបុច្ឆានឹងតាមតម្រងណាមួយរួចហើយនៅពេលដែលយើងចង់ប្រែគឺវាមានតែមួយរបៀបទេហើយមួយរបៀបហ្នឹងដោយពឹងការជ្រើសរើសប្រយោគពីខាងដើមខ្លួនណាខាងដើមខ្លួនហ្នឹងគឺខាងដើមកៃតិសាងហ្នឹងឧបមាថាប្រសិនបើកន្លែងនេះជាកៃតិសាងឬក៏កੰងវិជ្ជៈអញ្ចឹងទៅនៅពេលដែលយើងជ្រើសរើសយើងជ្រើសរើសខាងដើមនេះជ្រើសរើសខាងដើមនេះលៃលោកយ៉ាងម៉េចឲ្យខ្លីហើយនឹងសមរម្យ ស្រាប់តែយថាកੰងហើយនឹងយថាកੰងវិជ្ជៈអញ្ចឹងតម្រងនេះគឺប្រែតែខាងក្រៅឯងក៏ប៉ុន្តែកលែងយថាកੰងនឹងយើងអត់បានដោះវាទេហើយនៅត្រង់តម្រងទាំង4នេះហើយគឺសម្រាប់ប្រែបំបីខាងក្នុងនឹងឯងបំបីយថាកੰងនឹងឯងណារឺក៏យថាកੰងវិជ្ជៈអញ្ចឹងតម្រងទាំង4នោះយ៉ាងម៉េចណាគឺទី1ណានៅពេលដែលយើងប្រែបំបីវាយើងប្រើតម្រងគឺ កੰងយថាតបការនិទ្ទសនាងការណាំងចេញដល់ប្រែទៅថាការណាំងរីហេតយថាតបការនិទ្ទសនាងជាគ្រឿងបង្ហាញចេញនៅប្រការណាប្រការនោះកੰងតើដោយម្ដេចអញ្ចឹងនៅពេលដែលប្រែគឺខាងក្នុងហ្នឹងគឺយើងប្រែជាតម្រងរបៀបហ្នឹងនេះសម្រាប់ទី1ហើយចំពោះតម្រងទី2 វិញគឺកੰងយថាតបការៈនិទ្ទសនាងហើយកលែងចន្លោះចុចៗនេះគឺឲ្យយើងបញ្ចូលណាហើយយើងបញ្ចូលនេះគឺបញ្ចូលយ៉ាងម៉េចឧទាហរណ៍ថានៅពេលដែលយើងឃើញថាយថាកੰងហើយណាយើងប្រែខាងក្រៅវារួចអស់ហើយនៅពេលដែលយើងចង់ប្រែខាងក្នុងចង់ប្រែយថាកੰងនេះតែម្ដងនេះហើយកលែងដែលចន្លោះនេះគឺយើងថែមអីឲ្យយើងរើសយកមើលនេះបាត់នៅខាងដើមនេះណារើសបាត់ពីខាងដើមនេះរើសយ៉ាងម៉េចក៏រើសទៅក៏ប៉ុន្តែលីលោកឲ្យសមរម្យ ឲ្យคลายละมอมสดับบ้านนะយើងរើសចេញពីនឹងតាមរបៀបណាវិធីណាក៏បានដែរកាត់បត់កាត់សេចក្តីមករឺក៏ចង់ថែមបត់ថែមអីបញ្ចូលមកក៏បានដែរឲ្យតែតកតងនឹងខាងដើមនេះលីលោកយ៉ាងម៉េចឲ្យវាសមរម្យคลายละมอมហើយក្នុងទីនេះគឺខ្ញុំកណាខ្ញុំបាននឹងរើសមកយកប៉ុណ្ណេះណាមកថែម គឺយកចេញពីប្រយោគដែលនៅខាងដើមយថាកੰងនេះឯងណាធម្មតានេះជា
ធម្មតានេះជាយថាកម្មហើយនៅខាងដើមហ្នឹងណាខាងដើមហ្នឹងគឺមានប្រយោគអញ្ចឹងគឺរើសចេញពីហ្នឹងសម្រាប់មកបញ្ចូលនៅក្នុងកន្លែងនេះណានៅពេលដែលប្រែគឺយើងថែមកន្លែងហ្នឹងអញ្ចឹងយើងប្រែទៅថាយថាបណ្ឌិតោបច្ចន្តបច្ចៈកហុណាបាសតិតបការៈនិទាសនាឬឧទាហរណ៍ជាគ្រឿងបង្ហាញចេញនៅរីបណ្ឌិតមើលឃើញនៅពួកសត្វ ដោយទៅបច្ចៈខុសប្រកាងរណាប្រកាងរណុកង់តើដោយម្តេចអញ្ចឹងនេះជារបៀបប្រែខាងក្នុងហើយចំណុចទី2នេះឥឡូវយើងមើលចំណុចទី3ណាចំណុចទី3នេះគឺកង់យថាហើយចុចចុចនេះយើងឲ្យថែមឯណាគឺយើងថែមដោយជ្រើសរើសយកចេញពីប្រយោគខាងដើមប្រយោគបច្ឆាហ្នឹងឯងណាគឺយើងយកតាមទម្រង់នេះទៅ ចឹងយើងប្រែទៅថាបណ្ឌិតោរីបណ្ឌិតបាសតិមើលឃើញបច្ចាំងនៅពួកសត្វទៅបច្ចៈកោណាដោយទៅបច្ចៈខុយថាកង់ដូចជាអវ័យនឹងឧទាហរណ៍ទី3ណាឥឡូវយើងមើលឧទាហរណ៍ទី4ថាកង់វិយយថាតាំងនិទាសនាអញ្ចឹងកាលណាតែមានចុចចុចនេះគឺយើងត្រូវថែមប្រយោគនេះចូលមកណា ហើយប្រយោគនោះបានមកពីការជ្រើសរើសចេញពីខាងដើមនៃប្រយោគបច្ឆាគឺយើងប្រែទៅថាយថាបណ្ឌិតោបច្ចាំងទៅបច្ចៈកហុណាបាសតិតាំងនិទាសនាឬឧទាហរណ៍ជាគ្រឿងបង្ហាញចេញនៅរីបណ្ឌិតតែងមើលឃើញនៅពួកសត្វដោយទៅបច្ចៈខុដោយប្រការណាប្រការណុះ កង្វិយៈដោយជាអ្វីអញ្ចឹងនេះជារបៀបប្រែស្រាយទាំង4ហ្នឹងណាប្រែស្រាយនោះគឺប្រែស្រាយមកលើយថាកង្ណាឬក៏យថាកង្វិយៈដែលបន្ទាប់ពីយើងប្រែខាងក្រៅហើយគឺវានៅសល់ហ្នឹងឯងនៅសល់ពាក្យដែលត្រូវចោតហ្នឹងឯងនេះគឺជារបៀបប្រែខាងក្នុងពាក្យដែលត្រូវចោតហ្នឹង គឺយើងមានរបៀបប្រែខាងក្នុងនឹងបួនយ៉ាងទៀតណាហើយរបៀបប្រែខាងក្នុងនេះយកមួយណាក៏យកទៅណាបើន័យថាទាំង5ហើយនឹងទាំង4នេះគឺវាផ្លាស់ប្ដូរគ្នាទៅវិញទៅមកសម្រាប់ចំណុចមួយនេះគឺវាមានបួនវិធីឯណេះទៅណាចំណុចមួយមួយហ្នឹងឯចំណុចមួយមួយហ្នឹងក៏វាមានប្រាំរបៀបឯណេះដែរណាដូច្នេះហើយបានជាត្រង់ចំណុចហ្នឹងយើងចង់យករបៀបមួយណាក៏យកទៅ នេះត្រង់ចំណុចទី1ហើយនិងទី2ដែលមាន5របៀបហើយនិង4របៀបឥឡូវយើងមើលចំណុចទី3វិញម្ដងចំណុចទី3នេះគឺជាការសង្ខេបទៅលើរបៀបទី1និងរបៀបទី2ហ្នឹងឯងណាប្រសិនបើយើងយល់ថារបៀបទាំងនេះគឺវាស្មុគស្មាញវាសាមញ្ញណាពិបាកចំណាំមិនដឹងថាមួយណាជាមួយណាលោកមានរបៀបមួយទៀតគឺសម្រាប់កាត់តែម្ដងណាគឺរបៀប ទី3នេះអត់ចាំបាច់ខ្វល់ខ្វាយមកត្រូវគិតថាត្រូវឯងយកតាមរបៀបទី1ឬក៏របៀបទី2ដែលមាន4ហើយនិង5នោះទេណាគឺទម្រង់នេះគឺមានតែមួយនឹងតែម្ដងណានៅពេលដែលយើងប្រែទៅគឺគោរពទៅលើតែម្យ៉ាងនេះទៅនេះជាការសង្ខេបខ្លីបំផុតដើម្បីកុំឲ្យលំបាកអញ្ចឹងមិនថាចេញពីយថាកង យថាកង្វិយៈកៃតិកង្វិយៈឬក៏កៃតិសាំងនោះទេណារបៀបទី3នេះគឺជាការបង្រួមនៅវិធីទី1និងទី2នឹងឲ្យមកនៅយ៉ាងខ្លីបំផុតណាគឺមានទម្រង់តែប៉ុណ្ណេះឯងអញ្ចឹងបើយើងក្រឡេកមកឃើញថាប្រយោគនោះគឺយថាកង្វិយៈរបៀបនឹងណាហើយយើងអត់ចាំថាត្រូវប្រែទៅតាំងឯងរបៀបទី1 5របៀបទី2មាន4 យើងអត់ចាំអញ្ចឹងទេអញ្ចឹងយើងយករបៀបទី3របៀបទី3ហ្នឹងគឺច្របាច់បញ្ចូលយ៉ាងសង្ខេបបំផុតណាហើយយើងប្រែទៅថាបុច្ឆារីសំនួរយថាកង្អិតិថាដូចជាអ្វីដូច្នេះហើយបន្តមកទៀតយើងថាមកថាវាសាជានីរីចម្លើយបបតថាវៈភុមមតិអិតិថាដូច្នេះគឺវាខ្លីប៉ុណ្ណឹងណាអត់ចាំបាច់ទៅចោតឆ្លើយអីវែងឆ្ងាយនោះទេណាអញ្ចឹងក្នុងទីនេះគឺ ខ្ញុំគណៈខ្ញុំបាទបានប្រែរួចមកមិញហើយអញ្ចឹងការសិក្សានេះខ្ញុំគណៈខ្ញុំបាទមិនបានលើក
ឧទាហរណ៍នៅក្នុងធម្មបទបន្ថែមមកទៀតនោះទេពីព្រោះយើងសិក្សាទៅលើតែរបៀបប្រែប្រយោគបុច្ឆាដោយសុតសាតណាហើយប្រយោគបុច្ឆានឹងគឺវាមាន 4 ទម្រង់នឹងណាទម្រង់ណាមួយក៏ទម្រង់ទៅដែលមានន័យថារបៀបសម្រាប់ប្រែនឹងមានខាងក្រៅនឹងតាមខាងក្នុង 4 ហើយរបៀបប្រែខាងក្រៅ5នេះគឺជ្រើសរើសយកមួយណាក៏យកទៅណាចំណែកឯរបៀបប្រែខាងក្នុង4នេះវិញគឺសម្រាប់យថាកម្មហើយនឹងយថាកម្មវិជ្ជដែលមាន 4 ទម្រង់នេះហើយយកមួយណាក៏យកទៅណាដែលវាពាក់ព័ន្ធគ្នានឹងហើយនៅមានទម្រង់មួយទៀតដែលងាយស្រួលបំផុតនោះគឺទម្រង់ទី3ណាសម្រាប់សង្ខេបទៅលើទម្រង់ទាំង4នេះដើម្បីកុំឲ្យវាពិបាកណាគឺវានៅតែទម្រង់ប៉ុណ្្នឹង ប៉ះសិនបើយើងមើលឃើញថាប្រយោគនឹងចេញមកគឺដឹងតែជាប្រយោគបុច្ឆាហើយណាអញ្ចឹងដល់ពេលដែលយើងប្រែយើងថែមនេះទៅថាបុច្ឆារីសំនួរណាកង្វិជ្ជឬក៏យថាកង្វិជ្ជឬក៏កៃតិសាំងអិតិថាដូចជាអ្វីដូចនេះបន្ទាប់មកយើងឆ្លងមកវិស័យជនីមកថាវិស័យជនីរីចម្លើយណាហើយយើងយក បាទដែលលោកតាំងហ្នឹងណាបាទដែលលោកតាំងនេះយកបាទលោកតាំងមកធ្វើជាវិស័យជំនាញហ្នឹងយើងថាវិស័យជំនាញរីចម្លើយបបតតថាវៈភុមមតិអិតិថាដូចនេះអញ្ចឹងការសិក្សាបញ្ចប់នៅវិធីប្រែបាលីទាំង 7វិធីនេះមានប្រមាណប៉ុណ្ណេះណាចុងក្រោយនេះខ្ញុំកណាខ្ញុំបាទសូមអរគុណច្រើនចំពោះការ ចូលមកសិក្សានៅក្នុង channel របស់ខ្ញុំកណាខ្ញុំបាទនេះហើយជាបន្តបន្តទៅខ្ញុំកណាខ្ញុំបាទនឹងរើសនៅដំណើរប្រយោគដែលពិសេសពិសេសហ្នឹងដើម្បីអធិប្បាយទៅលើទម្រង់របស់ប្រយោគហ្នឹងបន្ថែមទៅទៀតណាអញ្ចឹងចង់បញ្ចប់នេះខ្ញុំកណាខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន